បាទបងប្អូនជនរួមជាតិជាទីស្រឡាញ់គ្រប់រាប់អាននេះគឺបច្ច័យដីនៅខាងក្នុងហ្នឹងណាបងប្អូនយើងមើលមិនទាន់បានច្បាស់ពិសដារណឡើយទេព្រោះនៅក្នុងស្បៃចំនួនខ្មៅហើយយើងគាត់តែឃើញតម្រងរូបរាងហ្នឹងបានផុសអណ្ដែតខ្ពស់ហើយដោយមានសំណាញ់ហុំព័ទ្ធហ្នឹងมันតម្រូវឲ្យបងប្អូនប្រជាប្រដ្ឋយើងចូលទៅក្នុងហ្នឹងណាមានសិទ្ធនឹងចូលទៅបានត្រឹមតែជាជាងស្ថាបនិកនេះគឺសង្ឃដីកាប្រគល់ម្ចាស់ព្រះអង្គផ្លាប់លើកឡើងហើយអំពីសមិទ្ធផលកិច្ចការកសាងនេះគឺប្រចាំប្រយាយណាស់ប្រងគ្រប់ពេលវេលាមិនអាចជាការលេងសើចបានទេពួកសម្រាញ់ចម្រាញ់ហើយធ្វើដោយមាត់ចត់មិនមែនជារឿងលេងសើចធ្វើឲ្យរួចតែពីដៃហើយបានទេធ្វើឡើងតែផ្ចិតផ្ចង់ដើម្បីសមិទ្ធផលនឹងបានផុសអណ្ដែតមកជាប់គង់វង្សជួរអង្វែងហើយសមិទ្ធផលផ្សេងផ្សេងឯទៀតនេះដូចដែលបងអូនប្រុសកំពុងតែបាញ់នេះព្រះកណេះព្រះអង្គក្បាលដំរីព្រះកណេះចឹងថ្ងៃនេះបងប្អូនបានឃើញជាក់ច្បាស់ហើយសមិទ្ធផលដល់ឡាយដល់ឡាយដែលខ្ញុំបានជម្រាបជូនហ្នឹងគឺអញ្ចឹងមិនមែនចេះតថាដោយតែមាត់អស់លោកស្រីខ្លះដែលថាមិនដឹងទៅណាមិនឃើញកើតជាអីទេឥឡូវហ្នឹងគឺរីចម្រើនរុងរឿងផុសអណ្ដែតច្រើនមែនទែនច្រើនខ្លាំងណាស់ច្រើនជាពលឹកតែម្ដងបាទចឹងបងប្អូនឃើញណានេះគឺអាកន្លែងដែលកសាងបច្ច័យដីបានសមិទ្ធផលច្រើនដែរហើយបានប្រមាណជាន់នេះដូចជា2-3ជាន់កន្លះហើយបងប្អូននេះណាតែមើលទៅឃើញសម្អល់ខ្មៅខ្មៅស្ទងស្ទងទេមិនបានច្បាស់ទេបងប្អូនឥឡូវជិះងាកមកសមិទ្ធផលផ្សេងផ្សេងទៀតដែលបានរួចរាល់ជាស្ថាពរដោយរូបពុទ្ធបដិមាព្រះអង្គប្រក់នាគសសក្បោះក្បោះថ្មកៅនេះថ្មីថ្មីទៅតែបងប្អូនពុទ្ធបរិស័ទយើងដឹកមកប្រគេនថ្វាយប្រគល់ម្ចាស់ព្រះអង្គហើយព្រោះមកលើកមុនអត់តែមានទេអត់មានឃើញអញ្ចឹងទេឥឡូវនេះ4ព្រះអង្គនៅខាងឆ្វេង4ព្រះអង្គនៅខាងស្ដាំនេះបងប្អូនឃើញណាព្រះអង្គប្រក់នាគនាគហ្នឹងនាគក្បាល7ព្រះអង្គ4ព្រះអង្គបាទហើយខាងនោះ4ព្រះអង្គទៀតនោះនោះបងប្អូននោះនឹង4ព្រះអង្គទៀតណារៀងឆ្ងាយបន្តិចណាបងប្អូននោះលឹមលឹមណាដែរសិតតែជាសមិទ្ធផលថ្មីថ្មីទៀតបាទហើយនេះសមិទ្ធផលប្រពុតបដិមាកច្រើនមែនទេប
ជាស្ដាយដោយបងប្អូនបានឃើញហើយស្អាតហើយទីធ្លាបរិបេនធំទលំទលាយតែទៀតខ្ញុំទៅរំលឹកអនុសាសន៍រីបងប្អូនយើងនៅនឹងអាស្រមប្រគំម្ចាស់ព្រះអង្គបន្តទៀតសូមថាកម្មវិធីបានប្រកបទៅចា៎ពេលបានចាប់ប្រកបណាចាប់ប្រកបថាការជឿជឿទៅហើយចំពោះកម្មការកម្មការនេះគឺជារៀបចំទៅជំនុំទៅជួយឲ្យកម្មជឿទៅចៅព្រះតាមប្រកាសបានសូមជួយជឿបាទមកប្រហែលទេមិញណាបាទរីអាចារ្យជួយទៅប្រាក់ទៅប្រាក់ជាការស្ដាប់ទៅប្រកបតាមហើយប្រាក់ទៅចាំចាំបាទស្ងួតខោឲ្យបងប្អូនហើយទៅចង់បានរូបភាពថ្មីថ្មីឲ្យបងប្អូនជាប្រាប់ប្រុសស្រីយើងបានទស្សនាថាតើកិច្ចការរួមអភិវឌ្ឍក្នុងវត្តសន្តិបជោតនារាមដល់កម្រិតណាហើយគឺដល់កម្រិតហ្នឹងបងប្អូនលឿនរហ័សបាទហើយនេះព្រះអង្គប្រកនេះ4ព្រះអង្គដែលខ្ញុំបានបញ្ចាំងពីចម្ងាយមកមុនណាបងប្អូនឥឡូវយើងមកគៀបបន្តិចបាទហើយនោះខាងក្រោយនោះ4ព្រះអង្គផ្សេងទៀតបានមើលក្នុងរូបតូចរូបធំហ្នឹងតែឃើញណាខ្ញុំដាក់ទាំងសងខាងដោយសារសំឡងពោបងប្អូនប្រជាពលរដ្ឋខ្លាំងថាបងអើយសុំឃើញមុខបងផងឃើញតែសំឡេងឬតែសំឡេងបងអត់ឃើញមុខបងអត់ឆ្ងាញ់សោះលើបានឃើញណាបាទគំពេញទៅតាមសេចក្តីត្រូវការរបស់បងប្អូននៅធម្មតាបាត់អត្ថាធិប្បាយខ្លះបងអត់ឃើញមុខដូចមិនសូវជាជក់ចិត្តមែនហ្នឹងណាបាទឥឡូវយើងមកដល់អាស្រមប្រគល់ម្ចាស់ព្រះអង្គសាជាថ្មីទៀតហើយអតីតកាលពីដើមឡើយមកអាស្រមព្រះអង្គមួយកន្លែងនេះឯងដែលជាសម្បត្តិផលផុសអណ្ដែតខ្លាំងទៅជាប្រិយភាពខ្លាំងដែលកាលនោះធ្វើឲ្យកិត្តិនាមរបស់ប្រគល់ម្ចាស់ព្រះអង្គរបីនឹងទីតោះទីសោះសាយដោយផ្ទៃប្រហោះផ្ទៃព្រះអស់ផ្ទៃនៃពុទ្ធិរបស់ព្រះអង្គមហាសច្ចាខាបន្ទងឌួងប្រលឹងពុទ្ធបរិស័ទសាសនិករបស់ព្រះអង្គគ្រប់គ្រងលើកំកើងតាមវិរៈភាពដ៏អង្អាចក្លាហានមោះមុតក្នុងចក្ខុវិស័យពង្រួមរួមជាសាសនាព្រះមហាក្សត្រល្អជាពុនពេកអនេកបកាម្ល៉េះហើយជាបរដ្ឋទូតទាំងរាជាណាចក្រកម្ពុជាក្នុងចំណោម17លានអ្នកក៏មានពាក់កដាលទាំង17លានអ្នកនោះបានទទួលស្គាល់ថាព្រះអង្គពិតជាមិនធម្មតាកិច្ចការដឹកនាំរួមរួមផ្សះផ្សាក៏ដូចជាតេទៀងទឹកចិត្តប្រជាពលរដ្ឋពុទ្ធសាសនិកឲ្យចូលរួមនៅក្នុងកិច្ចការកសាងបានយ៉ាងល្អប្រសើរជាទីបំផុតអ្វីដែលយើងបានឃើញអ្វីដែលយើងបានដឹងបានឮបានប៉ះតល់ទៅបញ្ហាកម្មទាំងអស់នោះបានស្រាយបំភ្លឺយ៉ាងជាក់ស្រឡះមិនមែនជារឿងដែលជាការសុំកលុំពជាវិធត់វិធាំងសណាដើម្បីតែបន្តអូសខាបទាញយកដួងព្រលឹងមនុស្សម្នាម្នាម្នាក់ម្នាក់បានស្រួលស្រួលនោះទេពោះមនុស្សសត្វមានបញ្ញាស្មារតីខ្លាំងខ្លែងទាំងខុសទាំងត្រូវរៀងខ្លួនអញ្ចឹងគ្រប់គ្រប់គ្នាមិនអាចណាអូសទាញណា
ក្រៅពីសតិសម្បញ្ញៈមនសិការរបស់យើងដែលមើលឃើញអ្វីជាការពិតអ្វីមិនមែនជាការពិតអ្វីដែលកើតឡើងដោយស្នាដៃរបស់ព្រះអង្គពុកម៉ែបងប្អូនពុទ្ធបរិស័ទសាសនិកជិតងាយរៀបប្រដាប់បន្តបតិឋានឡើងដោយកម្លាំងកាយចិត្តវិជ្ជាស្មារតីមោះមុតអង្គអាចចូលរួមនៅក្នុងកិច្ចការកសាងឥឡូវនេះយើងមើលមកខាងនេះមួយទៀតបងប្អូនបន្តពីស្ពានថ្មបុរាណខាងនោះហើយយើងមើលឥឡូវនេះគម្រោងស្ពានមួយនេះផុសណែនមួយទៀតហ្នឹងបងប្អូនស្ពានក្រោយអាស្រមប្រគុណម្ចាស់ព្រះអង្គអែបនឹងអាស្រមប្រគុណម្ចាស់ព្រះអង្គហើយឲ្យដៃខ្មែរនិយាយថាម៉េចបើមិនអួតយ៉ាងម៉េចបើឥឡូវស្ពាននេះកើតឡើងមួយទៀតឃើញទេបងប្អូនស្ពានអែបនៅនឹងដូចដែលខ្ញុំបានធ្លាប់បានលើកឡើងពីមុននេះបន្តទៀតសមិទ្ធផលស្ពានមួយទៀតនឹងខំដើរឡើងឥឡូវស្ពានមកខំដើរឡើងដោយដៃខ្មែរបានលើកឡើងតើនេះជាការនិយាយបំផុសបំផុសបំពល់ពោធិមានឬវិជាពិតអញ្ចឹងបានថាពេលខ្លះអ្វីដែលដៃខ្មែរនិទានអ្វីដែលដៃខ្មែរលើកឡើងវាមិនមែនជាការបោកប្រាស់ឬក៏ជាការនិយាយដើម្បីបំផុសបំផុសទេពីមុនខ្ញុំនិយាយតាមប្រសាសន៍របស់លោកជំទាវបងលើកឡើងថាក្រោយពីស្ពានថ្មបុរាណនៅក្នុងនោះបងប្អូនឃើញទេនោះណានឹងលឿនហ្នឹងណាចប់សាងសង់រួយរាល់ហើយនឹងមានស្ពានសងខាងកើតឡើងទៀតបងប្អូនខ្លះក៏ថាវាមិនដែលទេណាសាងសង់នៅសាងសង់ម្លឹងម្លឹងឥឡូវឃើញទេណាបងប្អូនតើដៃខ្មែរនិយាយជាការពិតទេគឺជាការពិតណាបាទគឺជាការពិតណាมันមានការប្រឌិតពូពោបោកប្រាស់ទេឥឡូវយើងមើលទៅខាងនោះបន្តិចបងប្អូនដឹងថាមានរឿងអ្វីកើតឡើងទេមនុស្សមូលមីដេដាស់ជុំកោះកោអញ្ចឹងខ្ញុំសូមទៅកន្លែងហ្នឹងដើម្បីប្រឌិតយករូបភាពបន្តិចហើយលោកមាននឹងអសន្តិសុខអីកើតឡើងឬមួយក៏ហេតុភេទអ្វីកើតឡើងបាទដល់យើងអត់ដឹងមើលទៅពីចម្ងាយទៅសូមចាំ